នៅពេលថ្មីនេះដោយជនឆ្លៀនពៀតទឹកដីរបស់យើងគឺសៀមចឹងទៅវីរៈកងទ័ពរបស់យើងក៏បានបាត់បង់ជីវិតនៅក្នុងសង្គ្រាមនោះដូច្នេះហើយខ្ញុំបកណាយើងខ្ញុំទាំងអស់គ្នាពិតជាចងចាំហើយនឹងនឹកគុណជានិច្ចនៅការលះបង់ជីវិតរបស់ពួកគាត់ដើម្បីការពារជាតិមាតុភូមិសម្រាប់ពួកយើងទាំងអស់គ្នាដែលនៅទីនេះបាទដូច្នេះសូមពុទ្ធបរិស័ទអស់លោកទាំងអស់មេត្តាស្មឹងស្មាតហើយដាក់ដៃចុះមិនអីទេហើយសូមស្មឹងស្មាតស្ងៀមស្ងាត់ណាទាំងអស់គ្នាប្រហែលតែ3នាទីទេបាទសូមគោរពជើញ1 2 3បាទសូមអរគុណសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតោកសូមឲ្យជាបានសេចក្តីតោកនៅហើយដល់ហើយនៅភ័យសូមឲ្យជាសត្វបានភ័យនៅដែលដល់ហើយសេចក្តីសោកសូមឲ្យជាសត្វបានសេចក្តីសោកដំណឹងដល់ពុទ្ធបរិស័ទអស់លោកទាំងអស់ដោយវត្តប្រាសាទនាងខ្មៅរបស់ផងយើងបានសម្រេចកំណត់យកពេលវេលាបុណ្យកឋិនទានកាលវេលាបុណ្យកឋិនទានគឺនៅវត្តប្រាសាទនាងខ្មៅនេះកម្មវិធីបុណ្យកឋិនទានយើងប្រព្រឹត្តទៅនៅថ្ងៃសុក្រ3កើតខែកដឹកបាទថ្ងៃសុក្រ3កើតខែកដឹកត្រូវនឹងថ្ងៃទី24ខែតុលាឆ្នាំ2025 24 25ណាបាទ3កើត4កើតខែកដឹកជួយចាំគ្នាណាញាតិញោមណាជួយចាំគ្នា3កើត4កើតខែកដឹកត្រូវនៅថ្ងៃទី24 25ខែ10ខែតុលាហើយកឋិនទាននេះដូចរាល់ឆ្នាំអញ្ចឹងអត់មានអីខុសពីរាល់ឆ្នាំទេដូចរាល់ឆ្នាំអញ្ចឹងគឺត្រូវការសម្ពុតស្បង់ស្បៃត្រៃចីវរសម្រាប់ប្រគេនដល់ព្រះសង្ឃគង់ចាំព្រះវស្សានៅក្នុងវត្តនេះមានចំនួន375អង្គចឹងដូចរាល់ឆ្នាំចឹងដូចឆ្នាំមុនចឹងត្រូវការមួយអង្គមួយឈុតមួយអង្គមួយឈុតមួយអង្គមួយឈុត375ឈុតណាដូចតែរាល់ឆ្នាំចឹងមួយឆ្នាំយើងដូរប្រគេនសម្លៀកបំពាក់ដល់ព្រះសង្ឃម្ដងគឺខែកឋិននឹងឯងអញ្ចឹងសូមជម្រាបជូនញាតិញោមណាទាំងអស់គ្នាណាក្តីលោគេសួរថាកឋិនប្រាសាទនាងខ្មៅថ្ងៃណាចឹងថ្ងៃ3កើត4កើតខែកដឹកត្រូវថ្ងៃសុក្រថ្ងៃសៅរ៍ទី24 25ខែតុលាខែ10ហើយបិគុណម្ចាស់ទាំង375អង្គគង់ចាំព្រះវស្សាគឺត្រូវការត្រៃនិងលៀងបាទចំនួន375ប្រដាប់ត្រៃនិងលៀង
ហើយដូចរាល់តដងទេមិនខុសរាល់ឆ្នាំទេដូចឆ្នាំមុនដែរជីវរក្នុងមួយលាងសម្រាប់ប្រគេនដីគុណម្ចាស់មួយលាងហ្នឹងគឺ120000រៀលហ្នឹងមួយលាងមិនមួយលានទេណាមួយលាងត្រៃលាងណាបាទលាងហ្នឹងមកឈុតលោកដោយដីគុណពាក់មុនឆាន់អញ្ចឹងហ្នឹងមួយលាងបាទមួយលាងហ្នឹងមានស្បង់ជីវរថងស័កវត្តពុនថងយាមហើយដល់មួយត្រៃមានសង្កដីហើយមានអ្វីលើសនឹងទៀតសង្កដីហើយមានលើនឹងទៅទៀតគឺបើមួយត្រៃចំនួន400,000រៀលហើយបើនិយាយពីដុល្លារមួយលាង$30បើនិយាយពីដុល្លារត្រៃមួយត្រៃ$100នេះក៏ជូនដំណឹងឯងមិនបាច់ចូលឥឡូវឯងចូលឥឡូវក៏ពិបាកដែរចាំគៀកតិចទៅណាញាតិញោមណាហើយអ្នកដើមបុណ្យដីគុណម្ចាស់លោកអាចារ្យគណៈកម្មការសម្រាប់មកដាក់ឈ្មោះខ្ញុំអ្នកដើមបុណ្យហើយនឹងពុទ្ធបរិស័ទញាតិមិត្តពធអញ្ចឹងបានន័យថាញោមណាជាម៉ួយរបស់ខ្ញុំពីមុនយើងដើមបុណ្យទាំងអស់គ្នាបើនិយាយភាសាបរទេសគេថា fan ខ្ញុំហ្នឹងហើយអញ្ចឹងអាចចូលរួមបានបាទលោកចាគាត់ឆ្លាតណាស់គាត់ដាក់ឈ្មោះខ្ញុំអ្នកដើមបុណ្យហើយអត់មានអ្នកណាអ្នកដើមទេណាខ្ញុំហើយនឹងញោមទាំងអស់គ្នាព្រោះមិនមែនខ្ញុំនឹងអ្នកមេទេប៉ុន្តែជារៀងរាល់ឆ្នាំក៏នៅតែខ្ញុំដែរឆ្នាំមុនព្រះធម្មវិជាជួនកក្កដាដើមដែរតែឆ្នាំមុនខ្ញុំនៅប្រទេសកាណាដាបានពីកាណាដាមកខ្លះដើម្បីរកត្រៃលៀងប្រគេនលោកហើយឆ្នាំនេះខ្ញុំប្រសក់ខុសពីមុនអញ្ចឹងក៏នៅដើមកឋិនទៀតបាទអញ្ចឹងញោមដែលជាអ្នកធ្លាប់ស្គាល់ជួនកក្កដាអាចចូលរួមកឋិនជាមួយគ្នាបានបាទឥឡូវកុំអាលចូលអីទុកសិនមកលៀងពី100000យើងគិតពីខែនេះដល់ខែ10ខែនេះខែលើតែរាប់តែខែ9ព្រោះថ្ងៃនេះ31ហើយស្អែកខែ9ខែ9មួយខែហ្នឹងរហូតដល់24 25យើងសំមួយថ្ងៃ5000នោះឬមួយថ្ងៃ10000ក៏បានដែរតែ10000លើសហើយយើងយកតែ5000សិនណាហ្នឹងបើថាយើងធ្លាប់ហូបកាហ្វេយើងទុកកាហ្វេមួយកែវសិនទុកពីថ្ងៃហ្នឹងរហូតដល់ថ្ងៃកឋិនបានមួយត្រៃលៀងណាញាតិញោមណាព្រោះពេលខ្លះ5000ភ្លេចចាយមួយផ្លែតអស់លីងបាទអស់លីងមួយផ្លែតតែបើ5000ហ្នឹងថាអញទុកចូលកឋិនជាមួយលោកប្រាសាទនាងខ្មៅអញ្ចឹងប្រហែលជាបានមួយលៀងដែរមួយលៀងហ្នឹងមកប្រដាប់លោកស្លៀកពាក់និយាយចេះវិញបានស្រួលយល់ស្បង់ជីវរហើយនេះដូចដីគុណមុនឡើងមកអញ្ចឹងនឹងហៅថាមួយលៀងដល់ដីគុណភិក្ខុមានសង្កដីនៅកន្លែងនេះហើយមានបាតមានឆាត់មានអីទៀតទៅអញ្ចឹងមិនទៀមទាចូលត្រៃទេព្រោះយើងឥឡូវយើងពងតែប្របាកទាំងអស់គ្នាណាញាតិញោមណាហ្នឹងហើយប្របាកទាំងអស់គ្នាទាំងបរិស័ទទាំងប្រជាពលរដ្ឋហើយទាំងជនភាសឹកហើយទាំងអ្នកនៅជួរមុខយើងពងតែប្របាកទាំងអស់គ្នាប៉ុន្តែសួរលុបកឋិនបានទេលុបមិនបានទេទោះបីកលៈទេសៈណាក៏ដោយមិនអាចលុបកឋិនបានទេព្រោះកឋិនគឺជាបុណ្យរបស់ព្រះពុទ្ធសាសនាចេញភាសាត្រូវតែកឋិនហ្មងលុបមិនបានទេតែមិនប្រកោសប្រកាសអីដល់ប្រងព្រាតញោមចូលកឋិនទេទុកសិនទៅសំបន្តិចមកចាំយើងចូលបានមួយលាងរាប់ទៅបាន375ត្រៃលៀងយើងគ្រប់ហើយកឋិនមួយហើយបើវត្តខ្លះលោកមានតែ10អង្គអាហ្នឹងស្រួលទេរកតែផ្លែតបានដែរដល់វត្តមាន300ផ្លាយអញ្ចឹងអាហ្នឹងតរសាមគ្គីគ្នាច្រើនដែរបានគ្រប់បាទហើយចាប់កឋិនចាប់អុំទុកនោះអូនកោតងោលហ្នឹងណាអូនកោតងោលមិនលោកតានេះណាអូនខាងក្រោយលឺអូនលោកតាថាអីទឹកនេះហៅអីsaoអូនណា
nó tôi nó mới lang cho mới ai lục dây lục ta mới thì mới lang cho nè mới chụp hiệp xua lục dây lục ta mới lục đây hiệp xua nè ngài ôn nát tôm màu pi nè sờ mình hả pi nè nó tôm màu bị thay vậy thằng mày nó thay vậy hả lại coi cho chập ông túc bùa tiệt lại ban sai xăm nẹ chiềng chập ông túc bùa tiệt chân bờ sơ trai liên năng lư dương tục bầm bùa nè nhận đúng tục bầm bùa ấy men ten tới nè đời mình nơi vọt mình men ta lâu đây tăng bị môn màu tầm màu so tại dạp vậy miền Nam màu lôi đây miền Nam màu lôi nhom lôi và trong mà hiện thọ bộ ở đại chùa về tầm máu dày dạp vậy và dày dạp vậy dạp tí mũi dạp mình che so đừng được mỏng và mình che so hãy đầm mình che so ta là pe búa trôi riêng nạm mặt tày mà tày lột nhà đông khơi nhom bỏ ho ngày môn đấy khơi côn nên nhom mà ăn lục nơi đấy lục so xa đấy lối anh nạ ti muôi bả lây nạ mặt tây buộc bàn buồn năm nạ mặt tây bay năm trôi nạ ti muôi ban là mình uất đây so nạ tìm pơ tìm bay xong chanh ní nhom mình uất đấy nhom dây thoáng bác mình uất đây hay đấy tâm bà hai tầm muối ấy bà hai tầm ong này nấu trương khăn cho ong tiệt và so sạt cho là ong tiệt là ngày anh nhôm còn xua đã cho miền về thi xa chẳng mấy bàn lục ở so sạt của lục ở đây riêng tê lục cho bố bàn lục bàn riêng ở so cho vì thi xa mấy bàn sạt vì thi xa để sạt nè để quân ra ngay lục ở xa nè lúc quỳ nó cái cho lúc chấm long ta mà so cái xa nè chấm long từ lục cừu nơi sả lá đã thà lớn ngày nay xong chấm long pi sập phơi pom mà sả lắc chân chấm long tam từ lục miền các bạch là so bao lô lồi na thà vật chia lay thà nô vật chia lay hay sấy sấy tranh côn lục nơi đi hết nè so sạt nè hay mập màu pi bờ sọ chứ màu chứ ở đây đi là so đểพวอะไรไม่เมียนไปเหรอบ้านเรียนนะไม่เมียนไปเหรอคลาไม่เมียนไปได้เตี้ยđóคลาcáiเมียนmột pônเตี้ยđó nơi mùi giấy có trong nèเมียนtiết ở ba riêng này chân giấy vô một nhà lục sạt niệm màu để chân tới trôn mà búa miền slam miền th나 mặt tày chân xong nhôm nó mơ kháng nọ kháng đây sla chăn nhôm mơ khơi là kia bảy á muối bài tập cá muối bài một trứng ở mặt bố muối tiết bài một lệch cứ sật là sla riêng đúng không và sla riêng đúng không hay sla riêng mình xong thầm mặt tay hay năng mặt thắm ấy khơi nhà kia xong ta vật chia lay rồi còn nụ vật chia lay bột cả bạn em mình men thế cứ mặt tay hay mặt thắm anh men là nụ vật chia lay thế pro bà tự tu là nụ vật chia lay sla bột cả tiết rụt mà rùa gì bàn tay sla ní miền vật chia lay miền mặt tay miền mặt thắm chân mặt tayผมเปิดธนาก็มาไตไม่บานเมียนมาไตมาผมปีโลวัชซอจังเรียนกอคอให้โดยในเตหัดเชซออยู่พยายามดับไปกวาดไม่เฮียนโจสลานาจามขมาเกจังมาเฮียนมวยโลกเตอสบายอัดเมียนขมานานาโลกต่างอจังสาเสสไอเสไอจังเตอเรียนเตอร์เซเรียนเตอร์เซใบชนำอ่านบ้านเซบ้านปัจจุบันหลังธนาตีมวยนาตีมวยเกียร์ขังเล็กเนี่ยนาตีมวยสลาปฏิกะประทำสังสารธนาตีมวยธนาตีมวยสมาหนึ่งธนาอนาจักธนาตีบุญตีแผนตีผมมวยจังธนาประทำสลาโลกเมียนใบธนาตีมวยตีปีตีใบสมาตีบุญตีแผนตีผมมวยสลาอนาจัก
3 ឆ្នាំចប់បានប្រឡងចូលទៅពុទ្ធិកមធ្យមសិក្សាបឋមភូមិអាណាចក្រហៅថ្នាក់ទី 7 អនុវិទ្យាល័យអញ្ចឹងទៅពេញទៅអីទៀតអញ្ចឹងទៅអញ្ចឹងបានចង់ប្រាប់ញាតិញោមថាវត្តមានប្រសង់ច្រើនគឺវត្តនេះរៀនទាំងបតីរៀនទាំងបឋមសិក្សាហើយមានម៉ោងភាសាបរទេសទៀតភាសាអង់គ្លេសពេលដែលចេញពីសាលាលោកម៉ោង 5 ចប់ម៉ោង 5 យើងម៉ោង 5 កន្លះចូលភាសាអង់គ្លេសភាសាអង់គ្លេសមានកម្រិតអត់ចេះសុទ្ធចេះតិចតិចចេះសរសេរបានខ្លះចេះនិយាយបានកម្រិតអញ្ចឹងពេលល្ងាចម៉ោង 5 កន្លះម៉ោង 6 ហ្នឹងល្ងាចមានរៀនហើយមិនត្រឹមតែប៉ុណ្ណោះខ្ញុំបានបង្កើតកាលដែលខ្ញុំនៅលោកគឺថ្នាក់កុំព្យូទ័របាទថ្នាក់កុំព្យូទ័រហ្នឹងណាគាជាន់ខាងនោះអាជាន់កត់ទី 3 ហ្នឹងជាន់លើផុតឥឡូវជាន់លើផុតធ្វើជាកន្លែងសិក្ខាសាលាអប់រំដាក់កុំព្យូទ័រមកអាគារខាងកើតនេះអញ្ចឹងមាននិគុណថ្នាក់ទី 1 ទី 2 ទី 3 ហ្នឹងលោករៀនវគ្គកុំព្យូទ័រវគ្គវាយអក្សរវគ្គ Typing ណាវគ្គ Word Excel ហ្នឹងណាអញ្ចឹងវាយអក្សរអញ្ចឹងនិគុណនៅទីនេះមានឱកាសចេះភាសាបាលីផងចេះភាសាខ្មែរផងចេះភាសាអង់គ្លេសផងចេះកុំព្យូទ័រផងលយណាស់ហើយមិនមែនតែមានឥឡូវទេមានតាំងពីជួនកកដានៅលោកម្លេះញាតិញោមក៏ដឹងដែរមែនទេញាតិញោមណាហ្នឹងហើយអញ្ចឹងដល់ពេលឥឡូវនេះខ្ញុំវាដូរសលៀកបំពាក់ទៅណាដូរសក់ដូរអីចឹងទៅណាដូរមានចៅមានអីចឹងណាហ្នឹងហើយអញ្ចឹងទៅខ្ញុំវាដូរសលៀកបំពាក់ទៅនៅដីគុណចៅអធិការភិនវិធីមួយអង្គទៅតែខ្ញុំក៏នៅតែជាគណៈគ្រប់គ្រងវត្តជាមួយនឹងដីគុណដដែលទេគ្រាន់តែខ្ញុំជាបសក់តែប៉ុណ្្នឹងឯងហើយបើចង់ជួបមកតែសៅរ៍អាទិត្យជួបហើយនៅនាងខ្មៅហ្នឹងហើយបាទទោះបីមកពេលណាក៏ត្រូវតែជួបដែរបាទនោះចូលមួយលោកចាស់នេះចូលលោកចាស់បាទចូលលោកចាស់អញ្ចឹងបានខ្ញុំចង់ជម្រាបជូនញាតិញោមទាំងអស់គ្នាថាកឋិនទាននេះមិនអំពាវនាវឲ្យញោមត្រូវតែចូលទេតែបើអាចលះបង់បានក៏ចូលរួមបន្តិចចោះព្រោះដឹកគុណដល់ទៅ375អង្គត្រូវការចពោមួយអង្គម្លៀងណាមួយឈុតណាបាទហើយដូចញោមដឹងស្រាប់ហើយមួយឆ្នាំបានតែម្លៀងហ្នឹងទេហើយបើយើងប្រសក់វិញកាលខ្ញុំនៅលោកខ្ញុំថាលោកស្រួលបានតែម្លៀងហ្នឹងប្រសក់ច្រើនដល់ឥឡូវខ្ញុំប្រសក់ដែរខ្ញុំដឹងហើយថាខោអាវត្រូវការអាម៉ូតនេះអាម៉ូតនោះមែនទេញាតិញោមឥឡូវដូចខ្ញុំអញ្ចឹងមកវត្តយើងប្រើអាខោអាវវត្តធ្វើការយើងប្រើអាខោអាវធ្វើការប៉ុន្តែអត់ដែលបានដើរលេងអត់តន់មានអាខោអាវដើរលេងអញ្ចឹងយើងមានខោអាវច្រើនណាបើញោមប្រុសមិនសូវប្រមាណតែញោមស្រីកាន់តែច្រើនតែដឹកគុណមួយឆ្នាំបានតែមួយទេគួរតែអាណិតដឹកគុណផងណាញាតិញោមណាមួយឆ្នាំបានតែមួយហើយមួយហ្នឹងតើតែប្រមូលញោមទៀតបានដល់ទៅ370ប្រដាប់ទៅបាន75ប្រដាប់ទៅបានប្រគេនដឹកគុណម្ដងជាពុទ្ធវិន័យដែលព្រះពុទ្ធទ្រង់ពុទ្ធានុញ្ញាតភិក្ខុសង្ឃចាំភាសាត្រូវតែមានកឋិនទានអញ្ចឹងសូមចម្រើនច្រឡំចម្រើនពរសូមជម្រាបជូនញាតិញោមណាមិនតាន់អស់ជាតិលោកយូរខែដែរហើយមិនតាន់អស់ជាតិលោកច្រឡំចំចម្រើនពរញាតិញោមបន្លំម្ដងដែរនិយាយទូរស័ព្ទញោមក៏ទេមកអាឡូឌីគុណកណាថ្វាយគុំហើយខ្ញុំណាពរចម្រើនពរចាំមកឲ្យស្របគ្នាទៅណាប៉ុន្តែដោយសារលោកនៅយូរពេកចឹងទៅមិនតាន់អស់ជាតិហ្នឹងហើយតាន់អស់ជាតិលោកអញ្ចឹងជំរាបជូនញាតិញោមណាកឋិនទានថ្ងៃទីម៉ានមិញទីម៉ានមិញ
24 24 25 khai bán khai đọc thử mánកើត 3 កើត 4 កើត khai ấy khai cái đặc taកើតhay ăn miên chạy đi vừa cái thân ở đặc nát miên là cái đặc đang à vừa miên làm phải 4 ngày tê chẳng xong nhiệt nhôm tầng o kia người ta chỉ điệp ná nhiệt nhôm ná ấy bà miên sự thía tục sân đây còn chôl tục sân tư xong sân tư của dương thử sẽ được cách dương thử chốt ra na chẳng còn tục sân na xong tư mà ngay bỏ cho phải làm pon không lại na để dương tha ngọc ngặt đó tục phải làm pon riêng phải làm pon riêng phải làm pon riêng đòn ngay cái thất ba máu cồn vô đấy bà chẳng xong con cha hay có nhom và cả na nhom bát tầm nàng ơi đi con vì cha năng lùi cha cả đã cầm ca vọt đi và xong thay nhom nó con nơi sự thi chia ra bao nhiêu nhiệt bật bọt sẵn bong trọc sấy ở lục sập bờ tầng o để bàn chơi một bị ngay đầm bay phơi chẳng hắn và kén đào và xăng được không vọt và sàn đi mau ngày điตัวใบเมียนจันทร์นามมวยมันซ้ำตำนองก็ซ้ำโยมอาเชียสไรอาภัยโตดอยก็ได้หนุกลัวเธอไม่วอดอารามแต่เมียนคเนชรันแต่เมียนเพียบมันหล่อก็จันทร์คลาจังจันทร์นามมันหล่อซ้ำโยมตัดตุกจะนำตุกให้ซับเพียบขยมเมาถ้าลูกครูว่านั่นไงมันซาเต้นั่นไงมันหล่อเต้ซ้ำลูกครูช่วยไก่โลปรับเด็กคนอาเทียนเพียบวะกับมันขยมนรกไม่น่าเห็นเพียบเต้เอาเต้đó là nhom sắc máu sập hẹp mà cái nó nè để con để lục cru anh trên chẳng ai hẹp nhom ai bị xa mời cha cái này cam cá của dương cài bàn khla của vọt ní kia chán tại vọt tôi khơi nè vọt ở thôn mấy vọt tôi thì vọt miền tuol và sạt bồ ran chẳng tới ai miền tây thli tê chẳng ai trap ban của nói khác nhom đăng tham mình sát mình lõ tầng o tê chỉ bị xét vậy để mình lọ năng món cứ bắt tục tất năng là món phố miền bò lốp phăng miền bò bò sọ phẳng đó là thơ sầm hẹp bò sọ để cuốn cả chồi đó thơ sầm hẹp lốp bò sọ cả chồi chân dương tục bàn tay chân này khác chia diêm đầm bay sầm át đầm bay thơ ơi lọ chân giang ná có xong thực chất nhôm nhiệt tầng o kia ná khởi lô mơ tơ mình lọ xa đấy xong người ta chia sẻ phải tô đòi cái đây đồ cua hay sừng khơm tha nắng chơi mau bà to tiết phùa nhiệt nhôm chơi mau miền ngày tết đê cảm ơn tham miền ngày sau ở lớp sau còn mình sẽ bố đấy miền tết đê hay bà tết ọt tiết ở nắng dương chọc ai riệp trăm bằng vách tờ lóc tờ sọc dương vinh nè bà ngày tết ọt mau tiết đấy nè hay lên nơi ta đi quân chào gạt ca tê một lục tê snai ấy tới chèm muốn tới mà kre nhom nơi lục mà kre bàn co mà bao pi bao và bay kre tới bàn co đặc lần trade lan tới miền cái lạnh kha lôi tiết tê hai xong bom chả bon chuối đặc mà vọt tiết còn co pin đập bao ấy đằng o nè này đã lên nơi đi quân mà ông anh nhom ọt bàn đào tê tê chẳng đi quân nè môn tê tới nhôm miền co miền ấy có đã tam lan đi côn mau đầm bấy chuối chầm lục hay bậc nhom lên bàn tê đôi môn hái chẳng mẹ đi côn mà ông ai nâng hay bà xua đây cho bà đăng chẳng đấy sặc rồng ngọp ấy cho nó thơm mấy mình tiếng toạt ná nhiệt nhôm đó tiếng toạt miền bùa miền sặc ai chẳng tục ở đi côn kha và dương mình chênh khá dương rồi nè khá hàn bàn cho đàn để dương chênh tới miền nè khá hàn là màu bật thai một tiệt ná nhiệt nhôm ná này hay đi côn và ca mình đã ấy trong rồi cha ấy nhom thời cha ban xong tô hai ban là tu là cha đấy nhom thời cha ta đâu đấy đấy nhom sân giá tăng bị nhom sắc móc nhom tha nơi niên máy nhom ai vậy thua bán nhom ai thời cha nhom ai đặt nọ mày bán tại và cầm thị bọn đây mình phải tu lấy tê nè nhìn nhom nè nè ngay từ lưu đại trần ở hai chơi thời cha ngọt rồi nèตัวเล่ตัวกรรมวิธีอาจารย์ไอเต้ให้ไปยางเตี้ยก็กรันทาโยมเชิญตะบนในเต้ก่อนเชิญโชว์รวมโชว์มวยเหยียดโยมจังเต้
តែបើឲ្យធ្វើអាចារ្យកាន់កម្មវិធីតាមរោងបនរោងការអីអាហ្នឹងទុកអាចារ្យគេរៀនច្រើនណាស់ហើយយើងយកមកដដើមការងារគេធ្វើអីទៀតណាអញ្ចឹងតែប៉ុណ្្នឹងហើយតែវត្តខ្ញុំមកខ្ញុំធ្វើអាចារ្យនៅវត្តហ្នឹងបាទហើយរាល់ថ្ងៃគេអត់ថាខ្ញុំអាចារ្យទេអ្នកនៅនេះគេថាខ្ញុំលោកគ្រូអញ្ចេះលោកគ្រូអញ្ចោះតែឲ្យធ្វើអាចារ្យឲ្យនិយាយធម៌ឲ្យធ្វើម៉េចធ្វើតែបើក្រៅពីវត្តនៅទីនេះកន្លែងខ្ញុំធ្លាប់បរោះបដាលគឺខ្ញុំធ្វើតែក្រៅពីនេះខ្ញុំមិនធ្វើទេសូមអព្យាស្រ័យតែបើចូលរួមបុណ្យអីអញ្ជើញបានអត់អីទេអញ្ជើញហូបបាយក៏បានដែរអត់កណាញ់កាពះទេអញ្ជើញហូបបាយក៏បានហូបកាទៀវក៏បានអញ្ជើញហូបកាហ្វេក៏បានបាទអត់កណាញ់ទេហ្នឹងហើយអញ្ចឹងសូមអរគុណច្រើនណាញាតិញោមណាហើយខុសឆ្គងហើយសូមអភ័យទោសក្រោយលោកខ្ញុំប្រសក់ហ្នឹងបើមិនសូវតំណងដោយកាលនៅលោកណាសូមអភ័យទោសហើយក្រោយលោកញឹមបានសំរុំទាំងអស់គ្នាអីទៅណាញាតិញោមណាហើយញោមបាទញោមទៅមហាកុដព្រឹកមិញក៏បានថតអស់គ្រប់គ្នាហើយតែញោមនៅនេះមិនទាន់បានជួបមុខចឹងសូមអនុញ្ញាតរាប់អានផងណាញោមណាឃើញនៅតាមផ្លូវអីហៅផងក្រោយលោកខ្ញុំស្គាល់អត់អស់បាទព្រោះដឹងថាញោមស្គាល់ខ្ញុំច្រើនជាងខ្ញុំស្គាល់ញោមអញ្ចឹងដល់ពេលខ្លះគាត់តែដូចធ្លាប់ឃើញមុខពីម្សិលមិញខ្ញុំទៅត្បូងឃ្មុំទៅការងារដល់ពេលខ្ញុំចូលហាងបាយជាមួយបងទៅញោមគាត់ចូលពិសាបាយទៅគាត់ដើរកន្លងខ្ញុំក៏ភ័យចំមិនគាត់ដើរកន្លងខ្ញុំដើរកន្លងហើយគាត់ទៅអង្គុយតគាត់វិញមកទុកគាត់ដើរមកកន្លងទៀតអត់ព្រមសួរយើងទេដើរកន្លងចុះកន្លងឡើងហើយគាត់ទៅអង្គុយតកទៀតហើយបានគាត់ទៅសួរម្នាក់ទៀតដែលអង្គុយហូបបាយជាមួយខ្ញុំហ្នឹងគាត់សួរថាគាត់នឹងមិនមែនលោកជួនកកដាដែលសឹកហ្នឹងគាត់នឹងមិនមែនហើយដល់ហើយគាត់ថាហ្នឹងហើយហើយហ្នឹងហើយអត់ព្រមមកសួរគ្នាដើរតែកន្លងអត់ព្រមនិយាយចង់ភ័យវិញណាបាទអញ្ចឹងពេលខ្លះខ្ញុំស្គាល់អត់អស់តែញោមអាចស្គាល់ខ្ញុំអស់កុំគិតថាខ្ញុំរឹកអីណាញាតិញោមណាសូមអភ័យទោសណាហើយសូមអនុញ្ញាតរាប់អានញាតិញោមផងហើយសូមអរគុណច្រើនហើយសូមគោរពជូនពរញោមញាតិទាំងអស់សូមបានសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាសំប្រកបពុទ្ធពរ4សម្បត្តិ3មនុស្សទេវតាព្រះនិព្វានពុទ្ធបរិស័ទអស់លោកទាំងអស់ហើយនឹងជួនកកដាប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាសាធុយើងបានសម្រេចទាំងអស់គ្នាអរគុណច្រើន